ថ្ងៃនេះគឺជាសកម្មភាពខ្ញុំត្រូវដល់ថ្ងៃចូលធ្វើការវិញហើយហើយក៏បានយកកូនទៅដល់ផ្ញើពូដែរហើយឥឡូវហ្នឹងគឺថតសកម្មភាពខ្លះខ្លះនៅថ្ងៃចូលធ្វើការដំបូងអញ្ចឹងហើយកន្លែងធ្វើការរបស់ខ្ញុំគឺនៅផ្លូវជាតិលេខ3នេះទេបងប្អូនហើយរោងចក្រស្បែកជើង Fortress ណាបងប្អូនហើយឥឡូវហ្នឹងខ្ញុំដើរមកចូលដល់កន្លែង scan ដៃសិនហើយក៏ឃើញកូនចៅ hi hello អីចឹងទៅមុននឹងចូលគឺ scan ដៃសិនពេលព្រឹកម្ដងថ្ងៃម្ដងល្ងាចម្ដងពេលចេញពេលចូលនិយាយទៅមួយថ្ងៃ4ដងអញ្ចឹងណាហើយនេះគឺសកម្មភាពចូលមកកន្លែងខ្ញុំហើយខាងទ្វារត្រូវឡើងមកតាមមុខទេតែដល់ពេលជាប់សោទៅដើរវៀងទៅតាមផ្លូវក្រោយវិញឥឡូវហ្នឹងចាប់ដើមមកឡើងតាមកម្មចិត្តដើរក្រោយអីហើយក៏ចូលមកនឹកដែរបែកកន្លែងការងារពី3ខែអញ្ចឹងជួបជួបកូនចៅទៅក៏និយាយ hello hi សួស្តីអាពាអីចឹងទៅហើយឥឡូវហ្នឹងគឺចាប់ដើមដល់មកទៅការងាររៀងខ្លួនហើយហើយមួយមួយធ្វើឡើងបាសសក់ជ្រោងអស់ហើយម្នាក់ម្នាក់ហ្នឹងហើយការងារហ្នឹងគឺខ្ញុំកាន់ផ្នែកគំរូបងប្អូនការងាររៀងច្រើនគួរសមជាងខាងផ្នែកខ្សែដេយើងដេស្បែកជើងវាមិនបាក់ហ្មងទេតិចតិចទេហើយឥឡូវដល់ម៉ោងចេញញ៉ាំបាយហើយពួកគាត់ក៏ចាប់ដើមវិចបាយវិចអីទៅញ៉ាំរៀងខ្លួនអ្នកខ្លះដាក់បាយមកអ្នកខ្លះទិញចឹងណាសម្រាប់ខ្ញុំថ្ងៃនេះអត់បានធ្វើបាយមកញ៉ាំខ្លួនឯងទេខ្ញុំក៏ទៅទិញបាយញ៉ាំដែរហើយមុនទៅទិញបាយពេលម៉ោងចេញហ្នឹងគឺខ្ញុំចេញតាំងពីមុនគេមកមុន1ម៉ោងម៉ោង11ប៉ុន្តែខ្ញុំនេះថតជាសកម្មភាពខ្លីៗឲ្យបងប្អូនមើលចឹងណាហើយឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើម scan ដៃហើយក៏ទៅកន្លែងរោងបាយក្រោយហើយគេមានលក់ម្ហូបមានអីចឹងណាមួយចានអីតែ2000បាយ1000អីអត់តែ2 3000ទេអញ្ចឹងបើយើងទិញចំណីចំណុកថែមទៀតចឹងទៅអាហ្នឹងតាមយើងមានទឹកលុយចឹងទៅហើយនេះខ្ញុំចាប់ដើមឡើងមកញ៉ាំបាយនៅកន្លែងខ្ញុំវិញចឹងបាយហើយក៏ខ្ញុំថែមផ្អែមហើយនឹងម្ជូរដែលបានចិត្តឲ្យលាងមាត់តិចទៅហើយក៏សម្រាប់តិចទៅមានតែប៉ុណ្្នឹងបងប្អូនអើយ។